ចាកូនអរលោកស្រីនៃកញ្ញាជាទីគោរពនិងជាទីមេត្រីសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលនេះខ្ញុំលើកមកជម្រាបជូនជាចុងក្រោយនេះដែរចាគឺតទៅទៅនឹងសមិទ្ធផលថ្មីមួយបន្ថែមទៀតចាគឺតទៅទៅនឹងមន្ទីរពេទ្យកាឡាម៉ែតបានសម្ពោធដាក់ឲ្យប្រើប្រាស់នៅម៉ាស៊ីនថតឆ្លងសរសៃឈាមបេះដូងទំនើបថ្មីនិងបរិក្ខារតម្លៃជាង $700,000សហរដ្ឋអាមេរិកមន្ទីរពេទ្យកាឡាម៉ែតកាលពីរសៀលថ្ងៃទី10ខែសីហាឆ្នាំ2017បានប្រារព្ធពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅម៉ាស៊ីនថតឆ្លោះសរសៃឈាមបេះដូងថ្មីបន្ថែមមួយគ្រឿងទៀតរួមទាំងបរិក្ខារផ្សេងៗដែលមានតម្លៃជាង $700,000ពិធីនេះបានធ្វើឡើងក្រោមអធិបតីភាពរបស់អាដាមវិជ្ជបណ្ឌិតចាំមកប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងមានការចូលរួមពីលោកឈិនរាអគ្គនាយកមន្ទីរពេទ្យកាឡាម៉ែតព្រមទាំងសាស្ត្រាចារ្យវិជ្ជបណ្ឌិតមន្ត្រីរាជការនិងបុគ្គលិកនៃមន្ទីរពេទ្យជាច្រើនផងដែរនៅក្នុងឱកាសនេះផងដែរអាដាមចាំមកប៊ុនហេងក៏បានចាត់ទុកថាការបន្ថែមនៅម៉ាស៊ីនថតឆ្លោះសរសៃឈាមបេះដូងទំនើបថ្មីបន្ថែមមួយគ្រឿងនិងបន្ទប់ថ្មីរចនាតាមកម្រិតស្តង់ដារខ្ពស់នៅក្នុងមន្ទីរពេទ្យកាឡាម៉ែតនាថ្ងៃនេះគឺជាការចូលរួមចំណែកលើកកម្ពស់គុណភាពវិស័យមន្ទីរពេទ្យស្របទៅតាមយុទ្ធសាស្ត្រនៅក្នុងការអភិវឌ្ឍរបស់ក្រសួងសុខាភិបាលក្រោមគោលនយោបាយដឹកនាំប្រកបទៅដោយចក្រតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអាដាមក៏បានចាត់លើកទឹកចិត្តទៅកាន់មន្ទីរពេទ្យកាឡាម៉ែតត្រូវតែជំរុញបន្ថែមនៅក្នុងការអភិវឌ្ឍស្របតាមតម្រូវការរបស់ប្រជាពលរដ្ឋកម្ពុជារួមមានការចាប់ពង្រីកហេដ្ឋារចនាសម្ព័ន្ធកាន់តែទំនើបទៅតាមចាការនិយមរបស់អន្តរជាតិយកចិត្តទុកដាក់ជាពិសេសនៅក្នុងការជ្រើសរើសបន្ថែមនៅធនធានមនុស្សកម្រិតឯកទេសដើម្បីបម្រើសេវាសុខភាពកាន់តែប្រសើរនិងការបង្កើតអនុវត្តបច្ចេកវិទ្យាថ្មីនៃវិទ្យាសាស្ត្រទំនើបស្របតាមការរីកចម្រើនរបស់សកលលោកចាលោកឈិនរាអគ្គនាយកមន្ទីរពេទ្យកាឡាម៉ែតក៏បានបញ្ជាក់ឲ្យអ្នកសារព័ត៌មានយើងឲ្យបានដឹងនៅក្នុងពិធីនេះផងដែរនាពេលបច្ចុប្បន្ននេះមន្ទីរពេទ្យកាឡាម៉ែតមានបុគ្គលិកសរុបចំនួន1299នាក់ស្រីចំនួន604នាក់ចាត្រង់អាដាមលោកជំទាវអឡូលោកស្រីតែនៃកញ្ញាជាទីគោរពនិងជាទីមេត្រីចាតតទៅទៅនឹងវគ្គទី1នៅព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលជម្រាបជូនដោយនេះខ្ញុំរស់សវណ្ណារាគណៈពេលនេះក៏បានជួបជុំបណ្ដាទីបញ្ចប់ផងដែរអគុណចាជាបន្តវត្តមានរបស់លោកពេញសវណ្ណារានឹងធ្វើការជម្រាបជូនទៅកាន់ប្រិយមិត្តទស្សនិកជនជាបន្តទៀតទៅកាន់វគ្គទី2នៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ